OK សួស្តីបងអូនឥឡូវយើងតចូលភាគទី12ដែលយើងរៀនថ្មីបងសូមរំលឹកដែរថាភាគទី8ភាគទី9 10 11ជាភាគសំខាន់បំផុតក្នុងថ្នាក់ទី7ហ្នឹងដោយយើងសិក្សាទៅលើការគណនាលំដាប់នៃប្រមាណវិធីបានន័យថាក្នុងកន្សោមមួយបើសិនជាមានបូកដកគុណចែកគេធ្វើអាណាមុនអញ្ចឹងវាពិតជាសំខាន់ហើយបងចង់ឲ្យអនឯងបើអនឯងតនេបងអត់ទាន់ upload វីដេអូថ្មីទេបងចង់ឲ្យអនឯងទៅអង្គុយមើលភាគ8 9 10 11ឡើងវិញអញ្ចឹងណាព្រោះវាសំខាន់អាគណនាប្រមាណវិធីហ្នឹងហើយធ្វើលំហាត់ដដែលដដែលហ្នឹងឲ្យចាំណាហើយលំហាត់ធ្វើរួចអត់ដឹងត្រូវខុសអាចផ្ញើឲ្យបងដដែលដដែលក៏បានដែរឲ្យបងកែឲ្យមើលថាតើអូនឯងរៀនពីបងយល់រួចយកមកអនុវត្តប្រើការហ្នឹងបានអត់បានន័យថាធ្វើត្រូវអត់សំខាន់គឺចង់បានត្រូវរៀនយល់ហើយអនុវត្តមកត្រូវគេឥឡូវចូលដល់មានចំណុចថ្មីមានទី1ដែរក៏វាអត់សូវសំខាន់ដែរអានេះហើយរៀនស្រួលស្រួលងាយងាយយល់យល់ឥឡូវយើងចូលមកដល់ទំព័រទី10ដែលគេនិយាយពីការបង្កត់ចំនួនការបង្កត់ពាក្យថាបង្កត់គឺបង្កត់ឡើងនិងបង្កត់ចុះបង្កត់ឡើងនិងបង្កត់ចុះបានន័យថាម៉េចឧបមាថាបើសិនជាលេខហ្នឹងត្រូវបង្កត់ឡើងគឺគេទាញវាឡើងគេប្រមាណគេធ្វើការប៉ាន់ស្មានវាអញ្ចឹងគេទាញវាឡើងអញ្ចឹងបើគេចង់បង្កត់ចុះគេចង់ទាញវាចុះឧបមាថាអឺលុយអនឯងអនឯងអត់ដឹងមានប៉ុន្មានទេតើអនឯងដឹងថាមាន100000ជាង100000គឺ100000បន្តិចយល់ទេអាច110,000ឬក៏105,000អីចឹងទៅអញ្ចឹងបើគេសួរអនឯងថាអនឯងមានលុយប៉ុន្មានឯងមានលុយប៉ុន្មានម៉ឺនណាអញ្ចឹងអនឯងប្រកាសជាឆ្លើយអញមានប្រហែល100000ត្រូវទេហ្នឹងហើយអញ្ចឹងបើសិនជា100000មិនបន្តិចគឺគេប្រកួតចុះហើយបើសិនជាលុយអនឯងមានខ្ទង់17 18 19ម៉ឺនឬក៏195,000អីអញ្ចឹងទៅបើគេសួរអេហើយមានលុយប៉ុន្មានម៉ឺនណាអញ្ចឹងអនឯងប្រកាសជាឆ្លើយហីអត់ដឹងថាមានប្រមាណទេដឹងថា190,000ជាងអញ្ចឹងអនឯងប្រកាសឆ្លើយថាអញមានលុយប្រហែល200,000ណាឃើញទេអញ្ចឹងអាហ្នឹងគឺជាការបង្កត់ឡើងយល់ទេអញ្ចឹងពេលណាយើងបង្កត់ចុះពេលណាគេបង្កត់ឡើងអញ្ចឹងយើងមកសិក្សាលម្អិតហើយអនុវត្តឲ្យត្រូវតាមបាលីទាំងអស់គ្នា OK អញ្ចឹងបាលីនេះគេនិយាយថាបាលីបង្កត់ចំនួនអូនឯងត្រូវកត់ហើយឲ្យចាំហើយបងឲ្យបាលីតែពីរទេបាលីពីរទៀតអូនឯងត្រូវនិពន្ធខ្លួនឯងបានន័យថាបាលីនេះបងអ្នកនិពន្ធអាពីរទៀតជាកិច្ចការផ្ទះបងឲ្យអូនឯងនិពន្ធខ្លួនឯងហើយថតផ្ញើឲ្យបងមើលផងណាថាតើការដែលបងបញ្យល់អូនឯងហ្នឹងអូនឯងយល់ធ្វើកើតបានប៉ុណ្ណា OK ឥឡូវយើងមកដឹងសិនថានៅក្នុងចំនួននៅក្នុងគណិតវិទ្យាតាមខ្ទង់គឺមិនធម្មតានេះឧបមាថានេះខ្ទង់ម៉ឺនខ្ទង់ម៉ឺនហើយខ្ទង់ពាន់ខ្ទង់ពាន់ហើយខ្ទង់រយខ្ទង់រយហើយខ្ទង់10ខ្ទង់10ហើយខ្ទង់រីអញ្ចឹងមកថាមាន32,511ឃើញទេចឹងអានេះគឺខ្ទង់ម៉ឺនអានេះគេហៅខ្ទង់ម៉ឺនអានេះគេហៅខ្ទង់ពាន់លេខ5នេះគេហៅខ្ទង់រយអានេះខ្ទង់10អានេះខ្ទង់រាយតែពិតអានេះបងដឹងថាឯងចេះអស់ហើយបងគ្រាន់តែរំលឹកណាអញ្ចឹងបាលីចំនួនបង្កត់គេថាកាលណាបើយើងចង់បង្កត់ចំនួនខ្ទង់10អាណាខ្ទង់10នេះខ្ទង់10បងឯងត្រូវហើយនេះខ្ទង់10គឺលេខ1កាលណាបើគេចង់បង្កត់ខ្ទង់10គេត្រូវមើលខ្ទង់រាយបើន័យថាអនឯងនិយាយឲ្យស្រួលស្ដាប់គឺអនឯងបង្កត់ខ្ទង់ណាត្រូវមើលអាខាងស្ដាំវាបាលីហ្នឹងគឺបងដាក់សញ្ញាសម្គាល់ឲ្យគឺខាងស្ដាំបើន័យថាប្រកបខ្ទង់ណាអនឯងត្រូវមើលខាងស្ដាំវាអញ្ចឹងក្នុងខ្ទង់10នេះខ្ទង់10គឺលេខ1អញ្ចឹងយើងត្រូវមើលខ្ទង់រាយតែជាខាងស្ដាំវាឃើញទេហើយវាមានពីរករណីដូចមិនអញ្ចឹងប្រកបឡើងឬក៏ប្រកបចុះយើងមិនដឹងទៅអញ្ចឹងបាលីគេប្រាប់ហ្នឹងណាកាលណាបើយើងចង់បង្កត់ខ្ទង់10យើងត្រូវមើលខ្ទង់រាយបើខ្ទង់រាយតូចជាង5យើងចំនួនវាដោយលេខ0បើខ្ទង់រាយធំជាង5គេបន្ថែម1ទៅលើខ្ទង់10 OK ឥឡូវយើងក៏លេខមើលលេខនេះទាំងអស់គ្នាថាគេឲ្យបង្កត់ខ្ទង់អីអញ្ចឹងគឺជាបង្កត់ខ្ទង់10នេះខ្ទង់10នេះបងនិយាយមកអញ្ចឹងយើងត្រូវមើលខ្ទង់រាយដែលជាខាងស្ដាំវាមួយលេខនេះខ្ទង់រាយខ្ទង់រាយយើងឃើញថាវាមានលេខប៉ុន្មានលេខ1បាលីគេថាម៉េចបើតូចជាង5ចំនួនដោយ0អញ្ចឹងការបង្កត់យើងគឺវាคล้ายជាអានេះអត់មានយើងអត់មានធ្វើអីទេយើងសរសេរឡើងវិញទៅដែរ3200 32,510អញ្ចឹងលេខ1នេះវាคล้ายជាលេខ0ឃើញទេព្រោះបាលីគេថាម៉េចបើសិនតូចជាង5ចំនួនដោយលេខ0ឥឡូវក្នុងករណីនេះម្ដងក៏17 3 2 1 9 គេឲ្យបង្គុតខ្ទង់10ដដែលណាអានេះខ្ទង់10នេះរាយ10នេះជាខ្ទង់10 OK នេះជាខ្ទង់10អញ្ចឹងគេត្រូវមើលខ្ទង់រាយនេះខ្ទង់រាយយើងគឺលេខ9 OK លេខ9បើវាតូចជាង5ចំនួនដោយ0លេខ9តូចជាង5ឬក៏ធំជាង5គឺធំជាង5ត្រូវទេអញ្ចឹងយើងមើលមកករណីទៀតបើធំជាង5គេបន្ថែម1ទៅលើខ្ទង់10ធំជាង5គេថាធំជាង5បន្ថែមបូក1បូកឲ្យ1ទៅលើខ្ទង់10អញ្ចឹងអានេះក្លាយជា0វិញហើយគេបន្ថែមអានេះ1អញ្ចឹងរាយ10 100ពាន់ម៉ឺនសែនអញ្ចឹងក្លាយជាមួយសែន70000យើងសរសេរឡើងវិញតែលេខដែលអត់មួយគត់គឺយើងសរសេរឡើងវិញដែរ173,200អានេះបើគេប្រាប់បល័យគេប្រាប់ថាបន្ថែម1យើង1បូក1ឡើង2ឃើញទេហើយ9នេះក្លាយជាលេខ0ឃើញទេអញ្ចឹង19យើងប្រកួតបាន0ទៅបាន20សំតុកឃើញទេអញ្ចឹងកតុយ19ក្លាយជាកតុយ20អាហ្នឹងយល់ទេអញ្ចឹងបងនិយាយថាថ្មីកាលណាគេចង់បង្គុតខ្ទង់10គេត្រូវមើលខ្ទង់រាយនិយាយស្រួលស្ដាប់អានេះគេហៅក្បាច់ស្រីបើយើងចង់ប្រពុតខ្ទង់អីយើងត្រូវមើលអាខាងស្ដាំដៃវានេះដូចយើងប្រពុតខ្ទង់10គេលេខ1ហ៎អញ្ចឹងយើងមើលអាខាងស្ដាំដៃវាដែលជាខ្ទង់រាយឃើញទេបើវាតូចជាង5តូចជាង5យើងត្រូវចំនួនដោយលេខ0ចំនួនដោយលេខ0ក្លាយជាលេខ0ប៉ុន្តែបើធំជាង5វិញគឺលេខ9ធំជាង5យើងត្រូវបូកលេខ1ឲ្យខ្ទង់ដែលយើងមកត់យើងកត់ខ្ទង់ឯខ្ទង់10អញ្ចឹងលេខបូក1បូក1ឡើង2ឃើញទេហើយលេខ9នេះក្លាយជាលេខ0អញ្ចឹងកតុយ19យើងប្រកួតឡើងទៅជាកតុយ20ឃើញ easy easy ហ៎ OK ឥឡូវខ្ញុំសុំលុបក្តារខៀនសិនដាក់លេខដដែលលេខដដែលលេខដដែលណាប៉ុន្តែគេចង់បង្គុតខ្ទង់100ម្ដងណាគេចង់ឲ្យត្រូវសរសេរកត់បល័យនេះហើយចាំបំពេញបល័យនេះណាអញ្ចឹងកាលណាគេចង់បង្គុតខ្ទង់100បងនិយាយអញ្ចឹងអនឯងកុំទាន់មើលក្តារខៀនណាអនឯងមើលមុខបងសិនបើគេចង់បង្គុតខ្ទង់100ក្បាច់ស្រីគេថាម៉េចគេថាបើចង់បង្គុតខ្ទង់100យើងមើលអាខាងស្ដាំដៃវាមកខាងស្ដាំដៃខ្ទង់100គឺខ្ទង់អីគឺខ្ទង់10យល់អញ្ចឹងបើយើងចង់បង្គុតខ្ទង់100យើងត្រូវមើលខ្ទង់10ថាតើបើខ្ទង់10ហ្នឹងវាធំជាង5ឬក៏តូចជាង5ណាឃើញទេបើចង់បង្គុតខ្ទង់100យើងត្រូវមើលខ្ទង់10បើ10បើអាខ្ទង់10ហ្នឹងវាតូចជាង5ចំនួនដោយលេខ0បើ10ហ្នឹងធំជាង5យើងបន្ថែម1ទៅលើខ្ទង់100ទៅលើខ្ទង់ដែលយើងបង្គុតណាគេនេះខ្ញុំសុំដូរដាក់លេខទៅថ្មី OK ឥឡូវយើងមើលទាំងអស់គ្នានេះខ្ទង់ម៉ឺនខ្ទង់ពាន់ខ្ទង់100ខ្ទង់10ខ្ទង់រាយយើងចង់បង្គុតខ្ទង់ណាគេថាចង់បង្គុតខ្ទង់100នេះខ្ទង់100ខ្ទង់100យើងនេះខ្ទង់100ប៉ុន្តែបល័យដូចបងនិយាយចឹងចង់បង្គុតខ្ទង់អីយើងមើលខាងស្ដាំវាខាងស្ដាំវាខ្ទង់អីគេគឺខ្ទង់10ខ្ទង់10មានលេខប៉ុន្មានលេខ1លេខ1វាចូលលក្ខខណ្ឌតូចជាង5ឬក៏ធំជាង5តូចជាង5ត្រូវទេបើតូចជាង5យើងជំនួសវាដោយលេខ0 OK អញ្ចឹងអាខ្ទង់10នេះដែលយើងមើលគឺយើងជំនួសលេខ0នេះហើយហើយអានេះយើងមានធ្វើអីវាអត់ទេអត់អញ្ចឹងយើងសរសេរឡើងវិញ2នេះសរសេរឡើងវិញ5អាខ្ទង់10នេះបង្គុតឡើងក៏បង្គុតចុះឃើញបង្គុតចុះមកលេខ0នេះអញ្ចឹងចុះវានៅតែចុះដដែលវានៅតែលេខដដែលរក្សាតម្លៃវាដដែលហើយកតុយលេខ1នេះក៏ក្លាយជា0ដែរដោយសារតែ0 0យើងបង្គុតទាំងខ្ទង់ណាខាងស្ដាំដៃលេខខ្ទង់ហ្នឹងគឺក្លាយជាលេខ0ទាំងអស់យល់ទេឥឡូវយើងមើលនេះទាំងអស់គ្នាបង្គុតខ្ទង់100ដដែលរាយ10 100នេះខ្ទង់100អញ្ចឹងយើងត្រូវមើលខាងណាគឺខាងស្ដាំដៃវាគឺស្ដាំដៃវាលេខប៉ុន្មានលេខ7លេខ7តូចជាង5ឬក៏ធំជាង5លេខ7ធំជាង5ត្រូវបើធំជាង5គេថាបន្ថែមលេខ1ទៅលើខ្ទង់100ឯណាខ្ទង់100នេះយើងបន្ថែមលេខ1ហើយក្រៅពីហ្នឹងនឹងក្លាយជាលេខ0ខាងស្ដាំដៃយើងប្រកបនឹងក្លាយជាលេខ0អញ្ចឹងលេខ1យើងសរសេរដដែលលេខ7យើងសរសេរដដែលសរសេរឲ្យមានលំដាប់ណា3សរសេរដដែល2បូក1ក្លាយជា3អញ្ចឹងខាងស្ដាំដៃវាក្លាយជាលេខ0នេះឃើញទេកតុយ511យើងប្រកួតគឺប្រកួតចុះអញ្ចឹង511ឃើញ511តិចអញ្ចឹងយើងប្រកួតចុះអញ្ចឹងឲ្យតែលេខក្រោម5យើងចុះ10 អានេះកតុយ279 79វាក្បែរនឹង300អញ្ចឹងគេប្រកួតឡើងទៅជា300 OK ឥឡូវបងសួរតែថ្មីបើសិនជាយើងចង់មង្គត់ខ្ទង់10យើងត្រូវមើលខ្ទង់រាយដែលជាខ្ទង់ខាងស្ដាំវាហើយបើយើងចង់ប្រកួតខ្ទង់100យើងត្រូវមើលខ្ទង់10ដែលនៅខាងស្ដាំវាចុះបើយើងចង់ប្រកួតខ្ទង់1000យើងត្រូវមើលខ្ទង់អីបើយើងចង់ប្រកួតខ្ទង់1000គឺយើងត្រូវមើលខ្ទង់100ដែលនៅខាងស្ដាំវាចុះបើយើងចង់ប្រកួតខ្ទង់10000យើងត្រូវមើលខ្ទង់1000ចុះបើយើងចង់ប្រកួតខ្ទង់សែនយើងត្រូវមើលខ្ទង់10000ចុះបើយើងចង់ប្រកួតខ្ទង់លានយើងត្រូវតែមើលខ្ទង់អីខ្ទង់សែន OK អញ្ចឹងយើងមើលខាងស្ដាំវាមកសំខាន់លេខប្រមាណបន្ទាប់ពីយើងមើលរួចនេះខាងស្ដាំវាលេខប្រមាណហើយពេលដែលយើងធ្វើការប្រកួតគឺក្រោយខាងស្ដាំហ្នឹងគឺ0ទាំងអស់ចុះបើគេប្រកួតខ្ទង់ពាន់ម្ដងឥឡូវមកអនុវត្តប្រកួតក្នុងពាន់ហើយ ខ្ញុំទៅនេះលេខប៉ុន្មានមិញលេខប៉ុន្មានក៏បានឥឡូវយើងធ្វើការបង្គុតខ្ទង់ពាន់សំទោសអានេះកន្លែងនេះយើងត្រូវកែតិចណាធំជាងឬស្មើឬក៏យើងដូរដាក់ចាំហ្មងនេះតូចជាង5ដាក់ចេះខ្លីធំជាងឬស្មើ5តូចជាង5ធំជាងឬស្មើខែនេះបើសិនជាយើងចង់កាលណាយើងគិតខ្ទង់ពាន់កាលណាយើងគិតខ្ទង់ពាន់យើងត្រូវមើលខ្ទង់អីគឺខ្ទង់100អញ្ចឹងនេះគឺខ្ទង់ពាន់របស់យើងយើងត្រូវមើលខ្ទង់អីគឺខ្ទង់100ខាងដៃជាខាងស្ដាំដៃអញ្ចឹងខ្ទង់100យើងលេខប៉ុន្មានលេខ5បើឡើយគេថាម៉េចបើសិនជាបង្គុតខ្ទង់ពាន់យើងត្រូវមើលខ្ទង់100បើតូចជាង5ចំនួនដោយលេខ0បើធំជាងឬស្មើ5បើន័យថា5 6 7 8 9យើងបង្គុតឡើងដោយបូកលេខ1មកខ្ទង់ដែលយើងបង្គុតគឺខ្ទង់ពាន់ទេ OK អញ្ចឹងអនឯងយល់ហើយត្រូវចាំទៀតណាអនឯងយល់ហើយចាំឬក៏យើងចាំហើយយើងយល់ឬក៏អនឯងមើលយល់រួចបង្កើតជា technique ក្នុងការចាំតែម្ដងណា OK អញ្ចឹងយើងបង្គុតក្នុងពាន់តាមតម្លៃយើង OK អញ្ចឹងកាលណាបង្គុតក្នុងពាន់គឺយើងត្រូវមើលខ្ទង់100ពាន់នេះយើងអត់ខ្វល់ទេយើងមើលក្នុង100ក្នុង100នេះលេខ5អញ្ចឹងតម្លៃយើងថាបើធំជាងឬស្មើ5យើងបន្ថែមមួយទៅលើអាបងនេះបងអាបងកត់នេះបងមិនមែនទេណាបងគាត់បញ្យល់ខ្លួនឯងទេចាំបងប្រាប់ពីរបៀបដែលធ្វើឲ្យត្រូវតាមក្បួន OK អញ្ចឹង5នេះគឺយើងបូក6ឡើងជា7អញ្ចឹងខ្ទង់ពាន់នេះឡើង7លេខ2យើងអត់ធ្វើទេយើងមកសេឡើងវិញ7បូក1ឡើង8លេខ5នេះខាងស្ដាំដៃដែលចំនួនមកុដគឺខ្លាយជាលេខ0ទាំងអស់អញ្ចឹង27500មកុដឡើងទៅជា28000លេខ5គឺគេបង្គុតឡើងហើយយល់ទេ OK ឥឡូវយើងមើលលេខនេះម្ដងបង្គុតក្នុងពាន់រី10 100ពាន់នេះក្នុងពាន់គឺលេខ3អញ្ចឹងយើងត្រូវមើលខាងស្ដាំនេះដែលជាលេខ2លេខ2តូចជាង5ឬក៏ធំជាង5តូចជាង5ហើយបើតូចជាង5វាខ្លាយជាលេខ0 auto បន្តិចលេខ1អត់ធ្វើអីលេខ7អត់ធ្វើអីលេខ3បង្គុតចុះបានន័យថាវានៅចំនួននឹងដដែលវាខុសពីការបង្គុតឡើងគឺបូកទៅ1បង្គុតចុះគឺនៅដដែលគ្រាន់តែកតុយវាគឺ0ទាំងអស់ OK easy អាទាំងការបង្គុតទាំង3ខ្ទង់មិញហ្នឹងបងចង់ឲ្យអនឯងខាថយក្រោយក៏បានឬក៏ចុចស្កុបហើយកត់ច្រឡងទាំង3ហ្នឹងបន្ទាប់មកបង្គុតខ្ទង់ម៉ឺនគឺបងចង់ឲ្យអនឯងធ្វើខ្លួនឯងណា OK ហើយចាំដូចបងប្រាប់ចឹងកុំភ្លេចថតបល័យអាការបង្គុតខ្ទង់ពាន់និងបង្គុតខ្ទង់ម៉ឺនហ្នឹងឲ្យត្រូវបងហើយកន្លែងនេះ គឺធំជាងឬស្មើ5ណា OK ឥឡូវយើងមកអនុវត្តលំហាត់ទាំងអស់គ្នាណាចឹងអានេះអញអាចចុច stop ហើយកត់តាមឬក៏ធ្វើតែម្ដងបានណា OK ឥឡូវយើងមានចំនួនមួយដែលយើងអាចប្រើក្បៀសបានយើងប្រើស្គាល់អញ្ចឹងន័យថាចំនួននេះគេយើងមើលមក06ខ្ទង់គឺលានអញ្ចឹងនេះ72លាន918,370 OK អញ្ចឹងលំហាត់គេថាម៉េចយើងត្រូវអានប្រធានគេមកលំហាត់គេឲ្យយើងបង្កប់ចំនួនខាងក្រោមត្រឹមខ្ទង់រាយផង10ផង100ផងពាន់ផងម៉ឺនផងសែនផងហើយនឹងលានផងចឹងអានេះគឺបងនឹងកែលំហាត់ទៅតាមទម្រង់ស្តង់ដារដែលឯងត្រូវកែពេលដែលឯងផ្ញើបងគឺធ្វើតាមរបៀបហ្នឹងណា OK អញ្ចឹងយើងដំបូងយើងត្រូវមើលលំហាត់គេឲ្យពីគាត់ពីខ្ទង់រាយមកសិនអញ្ចឹងឯងដាក់ខ្ទង់រាយបាក់ដំបូងមួយមកបងគាត់ខ្ទង់រាយហើយខ្ទង់រាយខ្ទង់10សំតុខ្ទង់រាយបងគាត់ខ្ទង់10បងគាត់ខ្ទង់10ទៀតខ្ទង់10អានេះគឺយើងមើលនៅក្នុងចិត្តណាខ្ទង់រាយខ្ទង់10នេះខ្ទង់10ហើយបល័យគេថាមិនបើបង្គុតខ្ទង់10និយាយទៅបង្គុតខ្ទង់អីក៏ដោយគឺយើងមើលត្រូវមើលខាងស្ដាំវាចឹងបង្គុតខ្ទង់10ត្រូវមើលខាងស្ដាំវាលេខ0តូចជាង5ឬក៏ធំជាង5បើតូចជាង5ចំនួនដោយលេខ0បើធំជាង5បន្ថែម1ទៅលើខ្ទង់ដែលយើងបង្គុតណា OK ឥឡូវយើងឃើញថាខាងស្ដាំវាមានលេខ0តូចជាង5អញ្ចឹងគឺក្លាយជាលេខ0អញ្ចឹងគុណ10ចម្លើយគឺ7 2ដដែល9 1 8 7 3 7អានេះគឺក្លាយជាលេខ0វា0ក្លាយជា0ដដែលឃើញទេអញ្ចឹងកតុយ370ហ្នឹងបង្កត់មកបាន370ដដែលយល់ទេនេះបង្កត់ខ្ទង់100ម្ល៉េះខ្ញុំកាត់សេពេញមកតែបងអាចកាត់បានយើងមើលមកនេះលេខ10 100អញ្ចឹងគឺយើងបង្កត់ខ្ទង់នេះបង្កត់ខ្ទង់100ត្រូវមើលខាងស្ដាំវាខាងស្ដាំវាជាលេខ7លេខ7បានន័យថាធំជាងឬស្មើ5ធំជាងឬស្មើ5គេត្រូវបន្ថែមមួយលេខទៅលើខ្ទង់នេះយើងបង្កត់អញ្ចឹងអាក្រៅពីហ្នឹងអត់ខ្វល់ទៅសេឡើងវិញទាំងអស់7 2 9 18 3ជាចំនួនដែលយើងជាខ្ទង់ដែលយើងបង្កត់អញ្ចឹងដោយសារតែបង្កត់ឡើងយើងថែមមួយយើងក្លាយជាលេខ4ខាងស្ដាំដៃលេខ0ទាំងអស់យល់ទេដាក់សញ្ញាបូកមួយទៀតបង្កត់ត្រឹមខ្ទង់ពាន់ណាខ្ទង់ពាន់រៀង10 100ពាន់នេះខ្ទង់ពាន់យើងត្រូវមើលខាងស្ដាំដៃដែលជាលេខ3លេខ3មានលក្ខណៈម៉េចគឺតូចជាង5កាលណាតូចជាង5វាក្លាយជាលេខ0អញ្ចឹងខាងស្ដាំដៃហ្នឹង0ទាំងអស់អញ្ចឹងអានេះយើងអត់ធ្វើអីយើងសរសេរឡើងវិញ7 2 9 18ក្លាយជាលេខ0ភាសាតែបង្កត់ចុះអញ្ចឹងយើងបង្កត់ត្រឹមខ្ទង់10000បង្កត់ខ្ទង់10000រាយ10 100ពាន់រាយ10 100ពាន់ម៉ឺននេះខ្ទង់ម៉ឺនអញ្ចឹងយើងត្រូវមើលខាងស្ដាំដៃខាងស្ដាំដៃឃើញថាវាមានលេខម៉េចវាមានលេខ8 វាមានលេខ8វាធំជាងឬស្មើ5កាលណាធំជាងឬស្មើ5យើងត្រូវបង្កត់ឡើងគឺយើងត្រូវបូកលេខ1ឲ្យចំនួនដែលយើងបង្កត់ OK អញ្ចឹងខាងឆ្វេងដៃអត់ធ្វើអីយើងសេឡើងវិញ7 2 9 1ចំនួនដែលយើងបង្កត់កាលណាបូកថែម1ក្លាយជា2ខាងស្នាមដៃ0ទាំងអស់8ក្លាយជា0 0 0 0បង្កត់ត្រឹមខ្ទង់ម៉ឺនហើយសែននេះយើងរាប់មករាយ10រយពាន់ម៉ឺនសែននេះខ្ទង់សែនអញ្ចឹងយើងត្រូវលើខាងស្ដាំវាដែលជាលេខ1យើងថាលេខ1មានលក្ខណៈម៉េចលេខ1គឺតូចជាង5តូចជាង5ក្លាយជាលេខ0កុំខ្វល់ easy easy អញ្ចឹងអានេះគឺក្លាយជា0តទៅខាងស្ដាំដៃអញ្ចឹងខាងឆ្វេងដៃលេខ9ដែលយើងខ្ទង់ដែលយើងបង្កត់អត់ធ្វើអីយើងសរសេរឡើងវិញ7 2 9យើងសរសេរដដែលចៅវាហ្នឹង0ទាំងអស់ខាងស្ដាំដៃចំនួនបង្កត់គឺ0ទាំងអស់ឥឡូវយើងបង្កត់ខ្ទង់លានបង្កត់ខ្ទង់លានរាយយើងរាប់មកកុំឲ្យច្រឡំរាយ10រយពាន់ម៉ឺនសែនលាននេះលានលេខ2អញ្ចឹងយើងត្រូវមើលខាងស្ដាំដៃវាដែលជាលេខ9យើងឃើញថាលេខ9មិនគឺធំជាងឬស្មើ5ធំជាងឬស្មើ5យើងត្រូវបូកអាចំនួនបង្កត់គឺស្មើបូកនឹងលេខ1អញ្ចឹង2ក្លាយជា3ក្រៅពីហ្នឹងលេខ0ខាងស្ដាំដៃលេខ0ទាំងអស់លេខ7ខាងឆ្វេងដៃយើងទៅធ្វើអីយើងទៅសេឡើងវិញអញ្ចឹង7 2ក្លាយជាបូក1ក្លាយជា3ក្រៅពីហ្នឹងគឺ0ទាំងអស់អឺអូនឯងយល់ទេបងសង្ឃឹមថាអូនឯងយល់បើអត់យល់ទេអូនឯងខាវីដេអូថយក្រោយទៅត្រឹមមកបងបញ្យល់លំហាត់ទាំងហ្នឹងតែនេះ10រយពាន់ម៉ឺនសែនលានចុះអូនឯងបើសិនជាអូនឯងយល់ប៉ុណ្្នឹងហើយគ្រូអូនឯងដាក់លំហាត់ពុតចំនួនខ្ទង់ប្រហែលទៀតក៏អូនឯងអាចធ្វើបានដែរ OK ឥឡូវបងបញ្យល់សាថ្មីណានេះគឺគេមានប្រធានលំហាត់មួយបងឯងមើលអត់នេះបងបញ្យល់សាថ្មីគេមានលំហាត់មួយគេឲ្យបង្កត់ចំនួនខាងក្រោមត្រឹមខ្ទង់10រយពាន់ម៉ឺនសែនលានអញ្ចឹងគេឲ្យបង្កត់គ្រប់ខ្ទង់អញ្ចឹងគឺយើងឃើញថាចំនួនរបស់យើងហ្នឹងគឺខ្ទង់72លាន72លាន9សែន18370 OK អញ្ចឹងយើងបង្កត់យើងធ្វើតាមថ្នាក់ថ្នាក់តាមបំរាប់ដែលគេប្រាប់ដែលគេទាមទារយើងអញ្ចឹងយើងដាក់មកបង្កត់ខ្ទង់10 OK បង្កត់ខ្ទង់10យើងត្រូវមើលខ្ទង់ខាងស្ដាំដៃវាគឺខ្ទង់រាយអញ្ចឹង0ជា0វាតូចជាង5តូចជាង5យើងចំនួនដល់លេខ0គឺលេខ0ដដែលខាងឆ្វេងដៃយើងអត់ធ្វើអីទេគឺយើងសរសេរឡើងវិញទាំងអស់មកត្រូវលេខ7ហើយចំនួនលេខ0យើងគត់ខ្ទង់100នេះខ្ទង់100 300យើងមើលលេខ7ធំជាង5ហ៎ធំជាងឬស្មើ5ហ៎ធំជាងអញ្ចឹងมันគត់ឡើងអាលេខ3នេះខ្លាយជាលេខ4 OK អញ្ចឹង5ដៃវាលេខ0យើងមកគត់ខ្ទង់ពាន់ខ្ទង់ពាន់យើងត្រូវមើលខាងស្ដាំដៃវាដែលជាខ្ទង់រាយខ្ទង់រាយលេខប៉ុន្មានលេខ3 3តូចជាង5នេះតូចជាង5អញ្ចឹងតូចជាង5ខ្លាយជាលេខ0ទាំងអស់ឃើញទេនេះ8 0ទាំងអស់ឃើញទេគិតខ្ទង់ម៉ឺនខ្ទង់ម៉ឺនយើងត្រូវមើលខាងស្ដាំដៃវាគឺខ្ទង់ពាន់ខ្ទង់ពាន់លេខម៉េចលេខ8 8បង្កត់ឡើងបូកថែមអាយើងខ្ទង់ដែលយើងបង្កត់ថែម1អញ្ចឹង9 1ទៅជា9 2នេះ9 2ខាងស្ដាំដៃលេខ0ទាំងអស់ OK ចឹងមកសង្ឃឹមថាឯងយល់បើអត់យល់ទេដូចបងនិយាយចឹងខាថយក្រោយទៅកន្លែងដែលបងបញ្យល់ហើយកត់តាមទាំងអស់មកកត់ឲ្យឲ្យយល់ផងហើយបងនឹងដាក់លំហាត់អនុវត្តថ្មីគឺបង្កត់ខ្ទង់10រយពាន់ម៉ឺនសែនលានដដែលតែបងដាក់លេខថ្មីអនឯងណាចុះនេះអនឯងអាចចុច stop ហើយកត់បាន OK អញ្ចឹងលំហាត់ហ្នឹងអូនឯងធ្វើមកធ្វើហើយចាំផ្ញើឲ្យបងវិញតាម chat បងនឹងកែឲ្យ OK អត់យល់អាច chat សួរបងបានហើយកុំភ្លេចនេះកន្លែងនេះគឺកន្លែងនេះត្រូវកត់ឲ្យបងផងណាបងរំលឹកម្ដងហើយម្ដងទៀត OK bye bye ជួបគ្នានៅសាក្រោយត្រង់នេះគឺកន្លែងនេះគឺលេខ100ខ្ទង់100បងសេឲ្យវាអត់ច្បាស់អាសាវាចាំងមកលើហ្នឹងខ្ញុំដឹងធ្វើម៉េចទេOK bye bye ជួបគ្នានៅវីដេអូក្រោយ។